អក្សរមួយនេះអាចអានបានពីរសលេងទី1យើងអានថាតូទី2យើងអានថាទូបើសិនជាយើងអានតូយើងអាចឲ្យនិយមន័យវាគឺសុទ្ធតែឬមួយក៏ទាំងអស់ឧទាហរណ៍我们都喜欢吃粿条ចាំន័យថាពួកយើងសុទ្ធតែចូលចិត្តញ៉ាំកាទៀវឧទាហរណ៍មួយទៀត他们都来了ចាំន័យថាពួកគាត់មកអស់ហើយបើសិនជាយើងអានទូបានន័យថារាជធានី全都បានន័យថាទាំងអស់សុទ្ធតែឧទាហរណ៍这全都是你的错ចាំន័យថាទាំងអស់នេះសុទ្ធតែជាកំហុសរបស់អ្នក都可以បានន័យថាអាចបានទាំងអស់ឧទាហរណ៍都可以吃ចាំន័យថាអាចញ៉ាំបានទាំងអស់都没有បានន័យថាมันមានតតែសោះឧទាហរណ៍什么都没有ចាំន័យថាអីក៏អត់មានដែរកន្លែងនេះខ្ញុំបន្ថែមបានបន្តិច都可以ហើយនឹង都没有ពាក្យថា都នៅថងនេះគឺប្រើដើម្បីបញ្ជាក់តូបញ្ជាក់ទៅលើខឺអ៊ីហើយតូមួយទៀតគឺបញ្ជាក់ទៅលើមីយ៉ូសូទូបានន័យថារាជធានីក្រោយពីរៀនពាក្យហើយយើងយកពាក្យហ្នឹងមករៀនបង្កើតប្រយោគហើយប្រយោគទាំងពីរហ្នឹងលក្ខណៈជាសន្ទនា A សួរថា你要吃什么ចាំន័យថាតើអ្នកចង់ញ៉ាំអី B តបវិញថា什么都可以អីក៏បានដែរអរគុណជួបគ្នាវីដេអូក្រោយទៀត